សមត្ថកិច្ចរៀបចំសណ្តាប់ធ្នាប់ជុំវិញផ្សារត្រីនិងដាក់វិធានការចំពោះម្ចាស់ផ្ទះបើនៅតែបន្តឲ្យដាក់លក់នៅលើដងផ្លូវសមត្ថកិច្ចនគរបាលចរាចរណ៍ក្រុងប៉ោយប៉ែតសហការជាមួយប្រជាការពារភូមិអនុវត្តរៀបចំសណ្តាប់ធ្នាប់ជុំវិញផ្សារត្រីនិងដាក់វិធានការចំពោះម្ចាស់ផ្ទះណាដែលនៅតែបន្តជួលឲ្យដាក់លក់នៅផ្លូវសាធារណៈនាព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2018និងនៅលើផ្លូវជុំវិញផ្សារត្រីសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតដឹកនាំដោយលោកវិរៈសេនីយ៍ត្រីញៀនអ៊ុនអៀងអធិការរងទទួលការងារសណ្ដាប់ធ្នាប់លោកវិរៈសេនីយ៍ត្រីឈានប៊ុនថាអធិការរងទទួលការងារចរាចរណ៍បានដឹកនាំកម្លាំងចុះរៀបចំលើលើកសែងបន្លែត្រីសាច់ដែលលក់ដូរនៅលើអាណាយ៉ាងអនាធបត័យគ្មានសណ្ដាប់ធ្នាប់អីវ៉ាន់ម៉ូតូដែលដាក់តាំងលក់ឬម្ចាស់ផ្ទះជាអ្នកអនុញ្ញាតឲ្យលក់បង្កឲ្យមានការកកស្ទះផ្លូវប៉ះពាល់រាល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋលោកវិរៈសេនីយ៍ត្រីញៀនអ៊ុនអៀងបានឲ្យដឹងថាចំពោះបញ្ហាដែលបង្កឲ្យមានភាពរញ៉េរញ៉ៃលោកនឹងអនុវត្តបន្តជាញឹកញាប់លើកទី1លោកគ្រាន់តែធ្វើការណែនាំឲ្យពួកគាត់បញ្ឈប់យកដីផ្លូវសាធារណៈលក់ទៅលក់ដូរហើយបើរាល់សម្ភារៈណាដែលចតទុកចោលលើផ្លូវសាធារណៈគ្មានម្ចាស់កម្លាំងរបស់លោកនឹងយកទៅរក្សាទុកដើម្បីអប់រំម្ចាស់ជាអធិការដ្ឋាននៅអធិការដ្ឋានចា៎លោកបានបន្តថាបើសិនមានលើកទី2នឹងហៅយកមកអប់រំធ្វើកិច្ចសន្យាផ្តិតមេដៃបើនៅបន្តមិនរៀងចាទៀតសមត្ថកិច្ចនឹងចាត់វិធានការក្តៅលើអ្នកលក់និងម្ចាស់ផ្ទះមិនខានឡើយចំណែកឯប្រជាពលរដ្ឋវិញបានធ្វើការរិះគន់យ៉ាងខ្លាំងទៅលើមន្ទីរសម្រាប់ព្យាបាលរងរឿងដែលជាកន្លែងសម្រាប់និងព្យាបាលអ្នកជំងឺតែបែរជាបន្តែតបន្តោយឲ្យអាជីវករដាក់ក្រែលក់បន្លែត្រីសាច់ធំក្លិនឆ្អេះឆ្អាបខ្វះអនាម័យនៅមុខមន្ទីរពេទ្យរបស់ខ្លួនដោយសារតែទទួលផលប្រយោជន៍ពីអ្នកលក់ទៅវិញប្រជាពលរដ្ឋសំណូមពរឲ្យលោកកៅសុភត្រាប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យសូមលោកមេត្តាពិនិត្យនិងចាត់វិធានការចំពោះមន្ទីរសម្រាប់ព្យាបាលរងរឿងទីតាំងនៅខាងកើតផ្សារត្រីក្រុងប៉ោយប៉ែតផងព្រោះថាអ្នកជំងឺដែលសម្រាប់ព្យាបាលត្រូវការកន្លែងមានអនាម័យនិងកន្លែងដែលមានភាពស្ងប់ស្ងាត់ដើម្បីព្យាបាលជំងឺបាទមើលយើងមើលទៅសំរុំអត់ទេចា៎ក្នុងនាមជាមន្ទីរពេទ្យមួយបាទមន្ទីរសម្រាប់ព្យាបាលមួយបណ្ដោយឲ្យមានមនុស្សលក់បន្លែត្រីសាច់ឆ្អាបនៅជុំវិញមិនបណ្ដោយទេគឺបើកផ្សារបណ្ដោយទៅផ្សារត្រីហ្នឹងចា៎បាទអញ្ចឹងចរិតបោះតកែដែលជាម្ចាស់បាទសម្រាប់ព្យាបាលហ្នឹងគឺមនុស្សគេថាគ្មានវិជ្ជាជីវៈជាពេទ្យអីមិនតិចចា៎បាទគ្មានជាពេទ្យទេបាទហើយលោកកៅសុផតពោត្រាដែលជាមន្ត្រីជំនាញមន្ទីរហ្នឹងក៏អត់បានគេថាដូចជាយើងមិនចង់និយាយថាដល់កម្រិតមួយកំពូលទេគាត់ថាចង់និយាយថាលោកហាក់បីដូចជាគ្មានកំណត់មួយគេថាដើម្បីប្រទេសជាតិខ្លួនឯងរីកចម្រើនឬក៏ដើម្បីយ៉ាងម៉េចចា៎សុខាភិបាលមួយមានណាឲ្យត្រីផ្សាច់បន្លែយកទៅលក់នៅជុំវិញហ្នឹងគាត់ប្រជាពលរដ្ឋទៅព្យាបាលវធំខ្លះនោះឈឺចង់ងាប់បាត់ទៅហើយចុះតំមអ្នកសម័យនៅក្នុងទៀតចា៎ពិតជាយ៉ាប់មែនហើយប្រជាពលរដ្ឋក៏ចឹងដែរនៅលើផ្លូវសាធារណៈនាំគ្នាមកលក់ដូរហើយសួរថាគ្រោះថ្នាក់កើតឡើងសួរថាវាយ៉ាងម៉េចហើយជីវិតបងប្អូននឹងលក់នឹងផ្សារឬក៏មិនដូចគ្មានកំណត់គិតពិចារណាក្នុងផ្សារមិនទៅលក់មកលក់នៅខាងក្រៅនោះចា៎បាទទៅតាមអីទៅតាមម៉ូតូឬក៏អ្នកជិះម៉ូតូខ្លះដែលខ្ជិលណាស្ដាយលុយ500ឬក៏300ទៅញ៉ាំម៉ូតូបាទអានោះប្រាក់ពាន់ទៀតហ្នឹងយើងចង់និយាយនោះនិយាយទៅច្រើនតង់ទៀតចា៎មានឆាយទៀតមូលហេតុអីបានអ្នកជិះម៉ូតូមិនចង់ទៅចូលទិញខាងក្នុងញ៉ៅម៉ូតូអស់1000កន្លែងខ្លះ1500រៀលចា៎បាទរឿងភាសីនេះគឺចរិតអ្នកដឹកនាំភាសីគឺធូរថ្លៃរហូតដល់ឥឡូវនោះគឺមិនកែបានទេនៅតដែលជាពិសេសសារថ្មីយើងនឹងក៏អញ្ចឹងដែរដូចគ្នាគឺអត់កែទេសឹងតែគ្រប់ទីកន្លែងបាទគឺមានចរិតធូរថ្លៃទាំងអស់ម្ចាស់ផ្សារអី
ចង់ប្រាប់គេថាមានកាយប្រដឹងមកនេះតម្លៃគេដាក់ហើយចាអ្នកឯងនិយាយផ្សេងធ្វើផ្សឹងចរិតធូរថ្លៃរបស់អ្នកឯងហ្មងកែបានហើយបើដឹកនាំមិនកើតទេចុះចេញទៅឲ្យគេទៅដេញថ្លៃយកធ្វើការហ្នឹងឲ្យវាមិនកើតចរិតយ៉ាក់អញ្ចឹងអញ្ចឹងហីមិនកើតដូច clinic អាដូចអានេះហ្នឹងមន្ទីរចាព្យាបាលសុខមនុស្សសុខភាពនេះចាបាទស្អីគេរងរឿងរងរឿងបកាច់យកស្អីលក់ត្រីសាច់នៅជុំវិញហ្នឹងចង់បានលុយគេហ៎ចាបាទគិតទៅមួយថ្ងៃដូចជា30 40ម៉ឺនដែរជាយកអាចំណាញ់ចំណាញ់ចំណាញ់លុយគោបាទទុកកន្លែងធនធានអីដាក់លក់ទៅអញ្ចឹងបានថាម្ចាស់កន្លែងសម្រាប់ព្យាបាលគឺជាមនុស្សមិនមែនជាប៉ែតមួយដែលចេះដឹងទេគឺជាប៉ែតមួយដែលល្ងងខ្លៅបំផុតបាទបើលោកចេះលោកមិនមែនគិតចឹងទេលោកគិតពីសុខភាពរបស់ជីវរដ្ឋហើយវាបង្កគ្រប់បែបយ៉ាងបាទបង្កតាមឋានានុក្រមរបស់គេហ្នឹងហ្មងគឺអត់ព្រមកាយចរិតភូថ្លៃទាំងនោះ